បាទបងប្អូននេះគឺជាសកម្មភាពមនុស្សឈួតឈួតនៅក្នុងបងត្រីបាទមើលមានត្រីវាណាទឹកមើលណាមានត្រីទេបាទមើលនឹងនឹងធ្វើអីមួយងើបមួយងើបចុះតែមកកុំឲ្យមកអន់យូរខ្ញុំនឹមទៅមើលអស់គ្នាថាបានអត់ចឹងណាមកចុះទឹកបណ្ដោយបាទខ្ញុំចុះហើយមានត្រីអត់ទេមើលឥឡូវយើងទៅឆែកមើលអស់គ្នាបងប្អូនទឹកនេះមិនសំណំជាមានត្រីទេតែឥឡូវយើងមើលវាមានអត់មើលមើលឥឡូវយើងទៅមើលអស់គ្នាបងប្អូនបាទ OK ខុយមើលបាទមានត្រីទេជួយក្រុមឆែបជនស្នាញ់មួយ ដាក់កំប៉ុងស្ងោរត្រីនោះនោះ ណាណាណាជួយមកអានេះបងត្រីបានពជាជួយមកធ្វើអីនេះគេធ្វើអីមើលណាត្រី ត្រីយ៉ា ដាស់ត្រីហ៎ ដល់ឲ្យបានមួយមើលណាជួយមកគ្នាខំមកតាមថតដល់ទឹកអីមើល មកថតអស់ហើយនោះ ជួយមកមើលនេះបានមួយបងប្អូននេះត្រី បាទរត់ទឹកបាត់ ឥឡូវមើលក្នុងឡាំងបងប្អូន បងបងចេះនឹងមើល ជួយមកមើលមើល1 2 3 ครับ ចំកដុំឆែបងប្អូនអើយពេញឡាំងបាត់ទៅហើយស្រកញ៉ុងថាពេញហ៎ ទៅសសតបងប្អូន សុយសបងប្អូនតែត្រីនេះខជាតិម៉ែជាតិតាជាតិឪជាតិហើយបងប្អូនអើយមើលនេះបងប្អូននេះត្រីដល់ហើយម្នាក់ត្រីសទៅទេនេះបងប្អូនត្រីនេះជាតិណាស់បងប្អូនអើយឆ្ងាញ់ណា បើសួរខ្ញុំបាច់ថានៅណាទេដឹងហើយទឹកដីសៀមរាបណាត្រីច្រើនណាស់ មើលអ្នករោបង អឺនេះហា មានតាំងពីតារាមានតាំងពីកញ្ជះមានតាំងណា OK បានមួយបានអូហេហេខេលេខេបានតែមានវគ្គតបងប្អូនណាមានវគ្គតអានេះរោសិនតិចទៀតគេឡើងទៅដល់បឆេះភ្លើងហើយក្រុមឆេះ បាទនេះសកម្មភាពបងប្អូនមើលមើលដល់ម៉ោងហើយបាទមានបាយមានទឹកបាទមានមកហើយអស់កំពុងតែរៀបចំហើយបងប្អូនអស់ហ่ะនេះអស់កំពុងតែរៀបចំដុតភ្លើងឡើយគេកាប់អស់គេកាប់អស់លឿនមើលបងប្អូនមើលនេះឡើយសកម្មភាពនេះរៀបចំហើយកាប់អស់ហប់អីរកអស់អាំងឡៅហើយបងប្អូននេះបានតិចហើយអស់នេះបងប្អូនណាសកម្មភាពលៀងត្រីបងប្អូនមើលស្រះនេះនេះសម្បូរហ្មងអូយត្រីសនេះ ច្រើនបងប្អូនត្រីសក៏មានឆ្ដោក៏មានដៀបក៏មានកពើដឹងមានអត់ផង តាម ត្រីបងប្អូននេះកំពុងតែត្បត់ដែរបងប្អូនមានត្បត់ទៀតឃើញបងប្អូនមើលចិត្តដើមហើយនេះគេត្បត់ណាគេលាងត្រីហើយបងប្អូនត្បត់ចូលត្បត់ចូលហើយនេះតកបងប្អូនមកត្រីមើលដល់ អត់ស្រស់ ហើយមើលភ្នែកត្រីនេះឡើងខ្មៅហើយណា ខ្មៅហើយត្រីងឹប ណែ ត្រីងឹប វាហាមិតក្រុងក្រុងបងប្អូននេះដាក់ក្នុងឡាំងនេះអូដល់ហើយ ជួយមក ត្រីងឹបហើយ វិធីគេចងបងប្អូនណាចងសំដូចទេ ចង ក្នុងក៏ដល់រឹកចងបងប្អូនរឹកចងបានអត់ខ្ចងមកខ្ចងមើលមកខ្ចង ធំណាស់ចង ជួយមកបងប្អូនខ្ចងនេះវាប៉ិនដើអីនោះខ្ចងអីគេថាខ្ចងដើអត់ត្រនេះហេងភ្លឹងទៀមហេងភ្លឹងទៀមឥឡូវភ្លើងឆេះហើយបងប្អូនអើយភ្លើងនេះមិនដឹងឃើញយកត្រីមកដតទេអូមកហើយនេះត្រីដតហើយបងប្អូនមើលធ្លាក់វើយធ្លាក់កុំដាក់ចិត្តពេកល្អបងប្អូនអើយនេះ តែលើមកវិញ តាក់តាក់ត្រី ត្រី នេះតាក់ត្រីបងប្អូននេះគេពុះធ្វើតាក់បងប្អូនមើលមើលពុះម៉េចមើលហេតាក់ត្រី ទៀតកាប់ គេធ្វើតាក់ត្រីទៀតមើលឥឡូវធ្វើតាក់ឥឡូវតិចតិចយកតាក់ទៅដាក់ឡើយ ទៀតហើយត្រី មិញធ្វើតាក់ឥឡូវជាមតាក់ហើយនេះមើលឃើញទេ ទៀតត្រី តាក់ត្រីនេះគេហៅតាក់ត្រីណាបងប្អូននេះណា អ្នកស្រៀបគេហៅទៀតត្រីដែរ អ្នកសរៀបគេហៅតាក់ត្រីអ្នកនេះណាខ្ញុំទិញទៅស្រុកបងប្អូនគេហៅអីទេតែខាងស្រុកខ្ញុំសរៀបហ្នឹងហ្មងសំរៀបខ្មែរអង្គរគេហៅតាក់ត្រីនេះណាបងប្អូននេះតាក់ត្រីមួយច្បាស់ឥឡូវឃើញទេត្រីកំពុងចូលតាក់នេះឃើញទេមើលចូលតាក់អស់ហើយនេះបងប្អូនកុំចិត្តតែហ៊ានបងប្អូនតាក់អ្នកសំរៀបណាជាប់ឲ្យឡើងស្ញេះចែឯង OK អញ្ចឹងតិចទៀតបងប្អូននឹងទៅឃើញវាជាប់បន្តិចយូរៗខ្មៅឡើងក្រហមអស់ នេះទៅបញ្ជាប់បន្តិចហើយឡើយមកដល់នេះបាទបងប្អូនមើលមើល ជាប់បន្តិចមិញនេះបន្តិចស្រៀបស្រៀបហៅបន្តិចយោយដៅបងប្អូនឃើញទេហូបកាត់អត់ទេបងប្អូនអើយមើលទៅនេះជាតិណាស់បងប្អូនអើយឆ្ងាញ់តើខ້ອຍហើយអូត្រីសំដុយខ្មៅប្លេះហ៎ ត្រីខ្មៅដូចឆេះភ្លើងឆ្អិនហើយបងប្អូនអើយទេបងប្អូនអើយមានអីជ្លក់ទេមានអំបិលម្ទេសនេះជ្លក់ជ្លក់ទៅមើលត្រីក៏មានអីដាក់ដាក់ដីនេះហើយច្រំប្រចុយម្នាយហ៎បាទស្រុកខ្ញុំគេហៅច្រំស្រុកបងប្អូនហៅម៉េចហៅស៊ីហៅច្រាស់មើលដៃដៃដូចដៃមើកដៃអូបងប្អូនអើយអាណិតណាស់ សាបាយ។